ហ្នឹងវាមិនដឹងដែរដឹងមកយើងអាយយើងគេហើយយ៉ាងគេហើយចាំគាត់ផលមើលចាចន្ទកាន់ទីមកកាមេរ៉ាយើងស្រីស្រីបាទបាក់ចានហ្នឹងបាក់ចានបាទស្រីមកចោមវិញមកចោមតាមមកបាទបាទចានហ្នឹងហើយវិញចាំមកបាទហ្នឹងមិនស្ដាប់បាទបាទថ្ងៃផតផតនេះប៉ុន្តែនៅអត់ឃើញថ្ងៃខែអញ្ចឹងបាទនេះវាតោងមាសបាត់ហើយនេះអត់តែមកពីឲ្យចាំមើលមាសហ្នឹងឡើងសស៊ូស៊ីឡើងតិចបងឡើងស៊ីតិចអញ្ចឹងមានយើងប្រកាសកាត់ដូចហ្នឹងប៉ុន្តែខាតអស់ហើយចុះមើលតាមាសអានមាសនឹងបោះចោលហើយគ្មានបានទេស៊ីទឹកអស់ហើយមាសស៊ីឡើងសស្គូហើយនឹងហើយយាយខោចេញមែនបានហើយកាន់ទៅជាប់មាសអស់ហើយនឹងចាំមើលមិនជាប់មាសណានឹងពេញលុស៊ីអស់ហើយមាសលុហើយមាសឲ្យមើលឃើញមាសណាមើលមាសស៊ីឡើងសអស់ហើយចុចចុចចុចស្តុបអត់តែ